្រិមត្រួតទេសនិកជនជាទីមេត្រីស្វាគមន៍ជាថ្មីជាមួយនឹងនីតិព័ត៌មានសិល្បៈរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មាននៅពេលនេះតេតិនទៅនឹងតារាចម្រៀងស្រីគឺកញ្ញាសុវិសាចែកចិត្តនឹងគេមើលងាយសំញែងរថយន្តស៊េរីទំនើបលុចស៊ី507ដែលមានតម្លៃជាង200,000 ដុល្លារតារាចម្រៀងស្រីល្បីឈ្មោះនៅក្នុងផលិតកម្មរស្មីហងមាសកញ្ញាសុវិសាបានសម្ញែងរថយន្តស៊េរីទំនើបមួយគ្រឿងម៉ាកលុចស៊ី507គូរ៉ូ2020ដែលត្រូវបានគេដឹងថាមានតម្លៃរហូតដល់ទៅជាង200,000 ដុល្លារបន្ទាប់ពីនាងនឹងគ្រួសារបានទិញកាលពីពេលថ្មីៗនេះដែលឡែកអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍ខ្លាំងទៀតនោះស្របនឹងការបង្ហាញរថយន្តនេះសុវិសាក៏បានបញ្ចេញនូវពាក្យសម្ដីដ៏មុតស្រួចបង្កប់នូវអត្ថន័យការឈឺចាប់ដោយសារខ្លួននឹងគ្រួសារធ្លាប់រងការមើលងាយមិនឲ្យតម្លៃរបស់អ្នកដែលធ្លាប់មើងងាយខ្លួនធ្វើឲ្យនាងឈឺចាប់និងតស៊ូរហូតទម្រាំមានថ្ងៃនេះយោងតាមគណនី Facebook ផ្ទាល់ខ្លួនរបស់តារាចម្រៀងស៊ូវីសាបានរៀបរាប់ទាំងពាក្យសម្ដីឈឺចាប់យ៉ាងដូចនេះថាមួយជីវិតនេះអ្វីដែលខ្ញុំត្រូវធ្វើគឺខ្ញុំបានលះបង់អស់ហើយសម្រាប់គ្រួសារមួយនេះកាលពីមុនគ្រួសារយើងធ្លាប់ក្រលំបាកឆ្អែតហើយហើយអារឿងគេមើងងាយមើលថោកក៏វាឆ្អែតដែរតែយើងមិនដែលតបតគេដោយវិធីអាក្រក់ទេយើងតែងរើសយកវិធីឈ្នះពួកនោះវិញដោយការប្រឹងប្រែងរកស៊ីសាងគេឈ្មោះសាងកិត្តិយសឲ្យអ្នកទាំងនោះបានឃើញនិងប្រឹងដោយសមត្ថភាពនិងមិនបានបៀតបៀននិងបំផ្លាញអ្នកណាទាំងអស់នាងបញ្ជាក់ទៀតថាផុសនេះគឺគ្រាន់តែចង់ប្រាប់ទៅអ្នកដែលចូលចិត្តតាំងខ្លួនអស្ចារ្យមួយចំនួនថាសូមកុំមើងងាយមនុស្សកុំមើងងាយអ្នកក្រធ្វើតែល្អល្អទៅព្រោះរឿងវាសនាមនុស្សវាមើលមិនឃើញទេម្ដងគេម្ដងជើងលុចស៊ី507គូរ៉ូ2020គូបញ្ជាក់ថាសុវិសាជាតារាចម្រៀងស្រីល្បីឈ្មោះមួយរូបស្ថិតនៅក្នុងផលិតកម្មរស្មីហងមាសបច្ចុប្បន្នស្រីស្រស់រូបនេះមានប្រជាប្រិយភាពនិងមានកេរ្តិ៍ឈ្មោះល្បីល្បាញខ្លាំងក្នុងសង្គមសិល្បៈហើយស្រីស្អាតរូបនេះក៏ធ្លាប់ធ្វើជាគណៈកម្មការក្នុងកម្មវិធីប្រឡងចម្រៀងកុមារលំដាប់ពិភពលោក The Voice Kids Cambodia រដូវកាលទី2ផងដែរដែលឡៃសុវិសាក៏កំពុងនឹងត្រៀមខ្លួនធ្វើជាកូនក្រមុំដោយនាងត្រូវចូលរោងការជាមួយនឹងគូដណ្ដឹងគឺលោក Thommy នៅចុងឆ្នាំ2019នេះបន្ទាប់ពីអ្នកទាំងពីរបានភ្ជាប់ពាក្យជាមួយគ្នាហើយកាលពីមួយរយៈកន្លងទៅនេះ